សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមអរគុណបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅក្នុងបណ្ដាញសង្គម YouTube បាទពេលនេះយើងមកតាមដាននូវព័ត៌មានថ្មីមួយទៀតហើយបាទព័ត៌មាននោះគឺមានចំណងជើងថាអាយ៉ាស្ងាត់ស្ងាត់ស្រាប់តែកញ្ញាទេពបុព្រឹករួមជាមួយនឹងលោកជីដេវីតបានប្រកាសដំណឹងល្អរបស់ខ្លួនដោយអ្នកទាំងពីររូបនឹងចុចចុចចុចបាទចង់ដឹងថាយ៉ាងណាយើងទៅតាមដានទាំងអស់គ្នាថ្មីថ្មីនេះមជ្ឈដ្ឋានមហាជនជាច្រើនបាននឹងកំពុងតែមានការចាប់អារម្មណ៍យ៉ាងខ្លាំងអំពីរឿងរ៉ាវរបស់តារាចម្រៀងស្រីកញ្ញាទេពបុព្រឹករួមជាមួយនឹងលោកជីដេវីតដែលជាតារាចម្រៀងរួមទ្រនំជាមួយគ្នាក្នុងព្រឹត្តិការណ៍រស្មីហងមាសបានបង្កាត់ភ្លើងស្នេហ៍ដោយមិនមានការលាក់លៀមនិងបានបង្កើតនៅស្នាដៃរួមគ្នាជាច្រើននៅក្នុងវិថីសិល្បៈក្រោយពីតារាចម្រៀងពីររូបនេះបានចាប់ដៃគ្នាជាគូស្នេហ៍យ៉ាងផ្អែមល្ហែមនិងចាប់ដៃគ្នាជាដៃគូក្នុងវិថីសិល្បៈចម្រៀងនេះរួចមកគេក៏សង្កេតឃើញថាអ្នកទាំងពីររូបហាក់បីដូចជាមានភាពលេចធ្លោជាខ្លាំងនិងមានបទចម្រៀងថ្មីៗជាច្រើនដែលទទួលបាននូវការគាំទ្រនិងតែងតែមានវត្តមាននៅក្នុងកម្មវិធីផ្សេងៗជាច្រើនទៀតផងដែរដោយឡែកអ្វីដែលកាន់តែពិសេសសម្រាប់គូស្នេហ៍មួយគូនេះប្រហែលជាប្រិយមិត្តមួយចំនួនពិតជាចង់ដឹងហើយដោយមុននេះបន្តិចតាមរយៈករណី Facebook ផ្ទាល់ខ្លួនរបស់កញ្ញាទេពបុព្រឹកក៏បានធ្វើការបញ្ជាក់ថាអើយចិត្តដល់ថ្ងៃថត Pre-wedding ហើយមានអារម្មណ៍ថាយ៉ាងណាទេ Idol កំហូចជីដេវីតជាមួយនឹងគ្នាជាមួយនឹងដំណឹងដ៏រីករាយនេះដែរត្រូវបានមហាជនមួយចំនួនជាពិសេសប្រិយមិត្តដែលគាំទ្ររបស់ខ្លួនក៏បានចូលរួមអបអរសាទរនិងមានសេចក្តីរំភើបជំនួសជាខ្លាំងចំពោះថ្ងៃបរិច្ឆេទច្បាស់លាស់នៃពិធីអាពាហ៍ពិពាហ៍របស់តារាទាំងពីរឌួងនេះគឺមិនទាន់មានការបញ្ជាក់ច្បាស់លាស់នៅឡើយទេរាល់ព័ត៌មានបន្ថែមក្រុមការងារយើងខ្ញុំនឹងធ្វើការបញ្ជាក់ជាបន្តទៀតផងដែរបាទគឺគាត់បានបង្កាសថាគាត់ចិត្តថត Pre-wedding ហើយប៉ុន្តែចំពោះថ្ងៃការវិញគឺគាត់មិនទាន់ដឹងច្បាស់នៅឡើយនោះទេបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី1ត្រឹមប៉ុណ្នេះក៏បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី2ដែលជាព័ត៌មានបន្តបាទព័ត៌មានទី2នេះគឺមានចំណងជើងថាមហាជនរងចាំមើលថាតើលោកអធិការខាន់មានជ័យទៅតែឡើងកាន់តំណែងថ្មីនេះនិងលោកអភិបាលខាន់អាចបង្ក្រាបហ្គេមបាញ់ត្រី4ទីតាំងនៅស្ទឹងមានជ័យបានដែរឬទេគណៈមានលោកស្រួយម្នាក់កំពុងតែកាងបាទលោកស្រួយម្នាក់កំពុងតែកាងនៅពីក្រោយតើមានអ្វីនៅពីក្រោយខ្នងលោកស្រួយហើយតើលោកស្រួយគឺមានតួនាទីអ្វីបានជាហ៊ានកាងហ្គេមបាញ់ត្រីនៅឯភូមិសាស្ត្រស្ទឹងមានជ័យចំនួន4ទីតាំងខាងលើនេះបាទទី1នោះគឺនៅចំណុច Gold Spin អាកាសស្ទឹងមានជ័យក្នុងសង្កាត់ទឹកបាទក្នុងសង្កាត់សតតឹងមានជ័យទី1ដែលមានសញ្ញាសង្កលអក្សរ S ឯទី2នោះគឺនៅចំចំណុចផ្លូវចូលទៅមុខនឹងសាលាជាស៊ីមសាមគ្គីក្នុងសង្កាត់ស្ទឹងមានជ័យ1ដែលមានសញ្ញាសង្កលអក្សរ S ដូចគ្នានឹងទី3នោះគឺទីតាំងនៅក្បែរវត្តស្ទឹងមានជ័យក្នុងសង្កាត់ស្ទឹងមានជ័យ1គឺដែលមានសញ្ញាសង្កលអក្សរ S ឯទី4នោះគឺនៅចំចំណុចភូមិភ្នៀតសង្កាត់ស្ទឹងមានជ័យ2ដែលមានសញ្ញាសម្គាល់អក្សរ S ដូចគ្នាហើយទីតាំងហ្គេមបាញ់ត្រីទាំងនេះកំពុងតែបើកឲ្យមានអ្នកញៀនលបែងចូលលេងយ៉ាងរលូនហាក់បីដូចជាមិនញញើតនឹងអាញាធរឡើយនឹងសមត្ថកិច្ចខណ្ឌមានជ័យជាពិសេសគឺលោកពេជ្រកៅមនីអភិបាលនៃគណៈអភិបាលខណ្ឌមានជ័យនិងលោកមេងវិមានតារាដែលជាអធិការទៅតែឡើងកាន់តំណែងថ្មីបន្តិចសោះតែម្ដង
ប្រភពព័ត៌មានពីមន្ត្រីឋានៈតូចដែលបម្រើការនៅក្នុងមូលដ្ឋានខណ្ឌមានជ័យក៏បានលួចបង្ហើបប្រាប់ថាម្ចាស់ទីតាំងហ្គេមបាញ់ត្រីខាងលើនេះគឺបើកដំណើរការយ៉ាងរលូនបានបែបនេះគឺដោយសារតែមានអ្នករត់ការតាំងពីឋានៈប៉ុស្តិ៍ឋានៈខណ្ឌរួមទាំងអាវុធហត្ថខណ្ឌទៀតផងទើបទីតាំងនេះហ៊ានបើកមិនខ្លាចអ្វីសោះឡើយនោះដោយឡែកអ្នកកាងហ្គេមបាញ់ត្រីនេះក៏មានគេបង្ហើបថាឈ្មោះស្រួយតែមិនដឹងថារូបគេមានអំណាចឬក៏ជាអ្នកណានោះដែរពាក់ព័ន្ធនឹងព័ត៌មានខាងលើនេះក្រុមការងារខ្មែរញូគឺមិនអាចសុំបំភ្លឺពីម្ចាស់ទីតាំងក៏ដូចជាលោកពេជ្រកែវមនីអភិបាលខណ្ឌមានជ័យនិងលោកមេងវិមានតារាដែលជាអធិការខណ្ឌមានជ័យបាននោះទេហើយក្រុមការងារយើងកំពុងតែរងចាំការបំភ្លឺពីបញ្ហានេះជានិច្ចបាទបើសិនជាមានបញ្ហាព័ត៌មានបន្តគឺខ្ញុំបាទនឹងលើកយកមកអានបន្តទៀតផងដែរពាក់ព័ន្ធនឹងករណីមួយនេះបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី2ត្រឹមប៉ុណ្ណេះក៏បងប្អូនអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី3ដែលជាព័ត៌មានបន្តបាទព័ត៌មានទី3នោះគឺមានចំណងជើងថាអស់តោះពិធីសម្ពោធបើកការដ្ឋានសាងសង់ផ្ទះល្វែងទំនើបរបស់លោកហេងឡុងជាមួយនឹងអ្នកនាងចនច័ន្ទលក្ខណាបានលេចមុខវត្តមានតារាល្បីៗប្រចាំប្រទេសជាច្រើនកាលពីម្សិលមិញនេះលោកហេងឡុងជាមួយនឹងអ្នកនាងចនច័ន្ទលក្ខណាតារាសម្ដែងជើងចាស់និងជាប្រធានសហគមន៍សិល្បករខ្មែរក្រោយពីបង្ហាញពីភាពផ្អែមល្ហែមដល់សាធារណជនហើយនោះពេលនេះគូស្នេហ៍មួយគូនេះគឺបានចាប់ដៃគ្នាបើកសម្ពោធការដ្ឋានសាងសង់សំណង់ផ្ទះល្វែងទំនើបនៅឯក្រុងព្រៃវែងផងដែរនៅក្នុងពិធីបើកសម្ពោធជាផ្លូវការកាលពីម្សិលមិញនេះដែរយើងសង្កេតឃើញថាមានការចូលរួមពិសេសក្រោមអធិបតីភាពឯកឧត្តមសសុខារដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡារួមជាមួយនឹងអាជ្ញាធរក៏ដូចជាមន្ត្រីនៅក្នុងតំបន់ជាច្រើនរូបបានមានវត្តមាននៅក្នុងពិធីនេះផងដែរបាទនេះគឺការបើកសម្ពោធនៅគម្រោងថ្មីរបស់លោកហេងឡុងបាទមានលោកលេងវត្ត្រាខាន់ចែមខេមរៈស្រីមុននិងតារាចម្រៀងផ្សេងៗទៀតគឺបានចូលរួមនៅក្នុងកម្មវិធីនេះផងដែរបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី3ត្រឹមប៉ុណ្ណេះក៏បងប្អូនអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី4ដែលជាព័ត៌មានបញ្ចប់បាទនៅព័ត៌មានទី4គឺមានចំណងជើងថាលឺអញ្ចឹងគឺកាន់តែបារម្ភក្រោយពេលក្មេងស្ទៀវ10នាក់ប្រួតវាយអតីតកីឡាករឡាវសំណាងប្រញាប់មកមន្ទីរពេទ្យជាមិនទាន់ព្រោះមានអាការៈចេះតែចុចបាទប្រិយមិត្តប្រកាសជាបានដឹងរួចមកហើយរឿងរ៉ាវក្មេងស្ទៀវប្រួតវាយអតីតកីឡាករឡាវសំណាងនោះដោយកាលពីម៉ោង11យប់ថ្ងៃទី3ខែមីនាឆ្នាំ2019ស្ថិតនៅក្នុងសង្កាត់ទន្លេបាសាក់ខណ្ឌចំការមនរាជធានីភ្នំពេញដែលមានករណីអតីតអ្នកប្រដាល់គុនខ្មែរឡាវសំណាងជួបគ្រោះថ្នាក់ចរាចរណ៍រហូតដល់ផ្ទុះជាហង្សាត្រូវបានក្មេងស្ទៀវជាង10នាក់ប្រួតវាយបណ្ដាលឲ្យរបួសបាក់កូនដៃនិងប៉ោងមុខទ្រមខ្លួនបង្កភាពភ្ញាក់ផ្អើលទាំងកណ្ដាលយប់ហេតុការណ៍នេះគឺបានកើតដំបូងគាត់បានបើកឡានឈប់នៅស្ទប់ក្រោយមកមានក្មេងស្ទៀវជិះមកប៉ះឡានគាត់ពីក្រោយក្រោយមកគាត់ក៏បានចេញមកដោះស្រាយតែក្មេងស្ទៀវនោះគឺមិនព្រមទេគឺតម្រូវឲ្យលោកទៅសុំទោសបងធំគាត់តែគាត់និយាយថាគាត់មិនខុសទេបងបុកខ្ញុំពីក្រោយទេហេតុអ្វីបងទៅអង្វរសុំទោសក្រោយមកក្មេងស្ទៀវនោះគឺហៅគ្នា10នាក់មកវាយបន្ថែមទៀតឡើងបាក់បរាមដៃធ្វើឲ្យមានការភ្ញាក់ផ្អើលឡើងផ្អើលប្រជាជនសម្រាប់ថ្ងៃនេះផងដែរដោយលោកចេះតែឈឺក្បាលមិនឈប់ក្រោយ
ក្រោយពេលដែលកើតហេតុទើបលោកប្រញាប់មកមន្ទីរពេទ្យធ្វើការស្កែនខួរក្បាលតែម្ដងនិងបញ្ជាក់នៅក្នុង Facebook បន្ថែមទៀតថាព្រឹកនេះមកមន្ទីរពេទ្យថតស្កែនដើម្បីពិនិត្យមើលពីស្ថានភាពរបួសក្បាលរបស់ខ្ញុំក្នុងនោះមានមិត្តភ័ក្តិក៏ដូចជាអ្នកគាំទ្រលោកជួនប៉ឲ្យជាសះស្បើយនិងមានសេចក្តីសុខប្រិយមិត្តចង់ជ្រាបច្បាស់គឺអាចទស្សនានៅ account របស់គាត់ផ្ទាល់ផងដែរបាទគឺគាត់បានក្មេងស្ទាវវាយព្រួត10នាក់បើសិនជាម្នាក់ពីរនាក់អីគឺគាត់អាចទប់ទល់បានប៉ុន្តែរហូតទៅដល់10នាក់ឯណោះគឺមិនអាចទប់ទល់បានទេទោះជាគាត់អតីតជាកីឡាករប្រដាល់ក៏ដោយបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទាំង4នេះត្រឹមប៉ុណ្ណេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតមកដល់ចប់ផងដែរបាទសូមអរគុណសូមគោរពលា